បាទបងប្អូនទាំងអស់គ្នានេះកូនស្ពៃដកដាំអាចប្រហែលជាមួយទៀតធំហើយបងប្អូនទាំងអស់គ្នាឯខាងនេះគឺតកួនធំហើយល្មមនឹងមាន់ដុតឬក៏ដុតមាន់នេះកន្លែងសាបកូនស្ពៃដែលត្រូវយកទៅដក យើងទៅដាំមិញពោះស្បៃយើងត្រូវសាបវាមួយកន្លែងសិនទើបយើងពេលវារៀងត្រឹមតិចយើងដកវាទៅធ្វើការដាំនៅរងថ្មីជ័យទៅនៅផ្ទះយើងសល់ដីខ្លះខ្លះយើងមានពេលទំនេរយើងគួរតែធ្វើការដាំដុះដើម្បីគ្រាន់ទុកជាការអឺ អាចស្លរឬក៏អាចអីដូចខ្លួនឯងបានចឹងណាបងប្អូននេះក៏តកួនដែរប៉ុន្តែពីររងនេះគឺអត់បានធ្វើការដាំអីដាក់ជួរដាក់អីទេគឺសាបយកដាក់គ្របយកដាក់គ្របរុយយកដោះមកឃើញថានៅក្នុងរងមួយរងប៉ុន្តែវាអត់មានលក្ខណៈជាជួរ